มกรุบสำหรับไอกระดำลูกจินติวเนื้ออกหยาลูกอกหยาลูกไส้เปรย์ในตึกอาชีพกรุบจุดที่มีไตรสัปดาห์นี้การวิจัยกักบัตรกระหอมกัมพูชีบานปอมนั้นในสกรรมภิบมีสะท้อน3สหกรมหมกใจจุนเจษนาตามเปรีในมังกรได้บานนี้สกรรมภิบชื่ออันตอบโดยกาเตยพิธีประกวดนังตัวเตยเตียนปีประสังจูนสาขากักบัตรกระหอมกัมพูชีไข่ปฏิภูคณะกรรมการสาขากักบัตรกระหอมกัมพูชีไข่จิมริบและดักนอมลอยไอดอมขบุญทรงประเคนคณะกรรมการสาขากักบัตรกระหอมไข่หนึ่งลูกจุ่มติ้วพร้อมเตียงสหการบันเจิงจะตัวยกในเตยเตียนปีประสังปุตบริษัทในวัดประปรุมรถทัดในภูมิมณฑลมวยสังกัดสวายดำกุ้มกรงไข่จิมริบในปัจจัยจำนวนบุญเลี้ยงกำใบจันเดียหนึ่ง$จำนวน$315สหรัฐอเมริกพร้อมเตียงสัมภาระเครื่องอุปโภคบริโภคจำนวน29มุกหนึ่ง$ปุตตะศึกษาวัดประปรุมรถจำนวน$200สหรัฐอเมริกทองได้ขนมเป็ดปลากุ้มระบลุกจุ่มสมออนในยุราคากักบัตรกระหอมไข่บานมันเจียท้าขนมระยะเตี้ยประมวยไข่ดำชนะปีปอนดับใบนี้ในตามบรรดากรองสรกระบอกไข่จิมเรียบบานตัวร้งครูดอยทอมเชียบจอบจุอภิไพนั้นครูสะจราจอเนี่ยที่ตัวกรอจำนวน584การในขนมนูได้ประครูเกษวันนาวตองตอนประครูจากอธิกาวัดประปรุมรถเนื่องจิตเรียทอมกุลไข่จิมเรียบบานมีนสังเดกาปีโกบมน้องระบบประสองหนึ่งพุทธบริษัทจำนวนเชียงวัดประปรุมรถน้อยบรรเจาค้าไปยึดเตี้ยนหนึ่งปัจจัยและบานประโกยจุนสาขากักบัตรกระหอมกัมพูชีไข่ในปีนี้คือตัวบานมกปิกาบริจาคตามสถิติคลาระบบบองโอนพุทธบริษัทจำนวนเชียงวัดเจ็ดง่ายนั้นเป็นที่บนเตี้ยนเชิงเชิงอย่างเทียบการประเตียนในเครื่องอุปโภคบริโภคในสัมภาระปราบปรามในปีนี้เราเมื่อเคยในรอสกรรมพิษกักบัตรกระหอมกัมพูชีขนมจรนามหนุกท้อและมีสัมภาระเกษตรประมันเลิศบริณีหุ่นแสนที่ประเทศกักบัตรกระหอมกัมพูชีได้บานเจ้าสดาวต้อในมูลฐานในช่วงลงกรุได้มันประกันปอสมบูรณ์ปุจฉะนั่งนั้นมีการยกไม้เอาไว้ลอยเปรกรูเกษวันนาวตองต้อนกับบานเหมือนเจ้าท้าเครื่องอุปโภคบริโภคในสัมภาระตรงนี้ลำใบประโกยกตัวโจรวมจรนากักบัตรกระหอมกัมพูชีทางการสังคมบันต้อนดาวช่วงลงกรุเจ้าได้ในปีนี้กรุจัดจุ่มนุนกรุทอมเชียบหนึ่งชุดดาวกรุซาติตัวกรอจากเรียสมีติปังเขมรกัมพูชีสินปิกาหนึ่งเนี้ยการจุ่มมือของได้มีประสาทเนี่ยการนุ่งของได้ไอ้ดำคำบนช่องประมาณทลายอเมริกาจะเกิดตกดักในการประเทศในตัวยืนเนื่องจากภาระเครื่องอุปโภคบริโภคเตียงมาไฟประบุนมุกระบบกระสังพุทธบริษัทจำนวนวัดประปรุมรถคือก็บรรเจ้าปีประเทศดอมนุษย์ทอดจำพวกบองพระองค์ประชีพรถไอจุกการหลบบ้าจนมีรงกรุ๊หนึ่งมีชีวิตเทียบฟ้าคัดไกรจอขนมกายกาดอมนุษย์ทอนี้คือจิกาโจรูมระบบกระสังจมูกการมาเพียบกับบ้านกระหอมการประชีขนมจรนามนุษย์ทอในมีสัมบัติเกษตรประมันเด็ดบริณีหุ่นแสนชีประเทศกับบ้านกระหอมการประชีขนมพิธีประโกตยึดเตี้ยนหนึ่งสัมภาระเครื่องอุปโภคบริโภคเหนียวกานุไอ้ดำขึ้นบนช่องกับบานทลายอำนาจประกุลจมพูประเทศดอกสับปะรดทัวระบบประสังหนึ่งพุทธบริษัทวัดประปรุมรถแต่บ้านบริจาคในเครื่องอุปโภคบริโภคสัมภาระปราบปรามตามระยะคณะกรรมการสาขากักบัตรกระหอมกัมพูชีไข่ดำไว้รวมจำนายขนมจรนามนุษย์ทัวที่มุ้ยสาขากักบัตรกระหอมกัมพูชีไข่ขนมตายกระบำรายการมนุษย์ทัวกลุ่มโรงสุขภาพประชีพรถอัมพีปัญหามือเอฟนังปีสุขภาพเนดานังกิรุที่สำคัญสุขภาพสตรีนังกบมาในกัมพูชีประชีพรถมีโรงครูธรรมชีพจากจุเรียเมียนตีปังกบมากลมเปรี้ยจนปีกานังเนี้ยมือเอฟต่อมกไอ้ดำคำบรรจงกับบันเทกาตัวในใจเตียนที่นิมัตรุปีประครูเกษวันนาวตองตอนประครูจากอธิกาวัดนังพุทธบริษัทขนมหนุได้ประเสริฐปัญญาวอนสังเวียนนิยุสลาพุทธกะศึกษาวัดประตุมรถกับมารประเทียนปัจจัยตัวระบบประอองจำนวน$600สหรัฐอเมริกนำไว้จะรวมสร้างสองอภิศึกษาในนักเตยศึกษาโกได้หนึ่งช่วยการบรรจุบัตรทอมศิลาสร้างสองเนื้อสัปดาห์ขังหกชีวิตขนมอากาศนุไอ้ดำขบุญสองหนึ่งลูกตุ่นเตี้ยวพร้อมเตียงปฏิภูรวมหนึ่งน้ำกับมันอันเชิญจะรวมจมูกแต่สองบองพระองค์พุทธบริษัทในขนมพิธีคริสเตียนแปรภาษาในขนมวัดประตุมรถนิพนธ์ได้กักบัตรกระหอมกัมพูชีสาขาไข่ประเทียเป็นเกณฑ์เจ้าสะสูสกตกประชีพรถถูกกลุ่มหันตรายไอ้จะน้ำอุดมสนัยยงสระเมบัญชีการฐานอากระสมรภูมิปีมุ้ยตุประสาทประเทียโลกอ้นจันดาอภิบาลรองไข่ประเทียโลกจุนเตี้ยจัดเฮงประทินกักบัตรกระหอมกัมพูชีไข่ประเทียมาเป็นเกณฑ์เจ้าสูสกตกประชีพรถประมุยกรุษาได้รองกรุได้จำนวนตะเพียงบาบันดาลเอาเหล็กดุมในฐานนั่งโคยสลายจำกาทัดในขนมภูมิธรรมจิตคุมสระแอมตรอกจอมสารไข่ประเทียมีนประสังขนมอาการนุ่นโลกอนจันดาอภิบาลรองไข่บ้านจุดจูนดาบบองปอนกรุษารองครูเสียงอ๋อ
ឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់ព្រោះរដូវវស្សាបានឈានចូលមកដល់ហើយជារៀងរាល់ឆ្នាំទឹកជំនន់ទឹកភ្លៀងតែងតែលិចលង់លំនៅឋានស្រែចម្ការនិងបង្កឲ្យមានការលំបាកនិងខូចខាតទៅតាមទំហំនៃគ្រោះមហន្តរាយនេះជាមួយនេះកាកបាទក្រហមកម្ពុជាតែងតែផ្ដោតការយកចិត្តទុកដាក់ខ្ពស់អំពីសុខទុក្ខការលំបាករបស់ប្រជាពលរដ្ឋដែលទទួលរងនៅការគំរាមកំហែងពីធម្មជាតិឬបញ្ហាផ្សេងៗជាយថាហេតុនិងតែងតែនាំយកនៅអំណោយសង្គ្រោះបន្ទាន់ទៅចែកជូនដល់ទីកន្លែងដើម្បីជួយដោះស្រាយជាបឋមដល់អ្នករងគ្រោះក្នុងឱកាសនោះដែរសម្ភារៈដែលកាកបាទក្រហមកម្ពុជាយកទៅផ្ដល់ជូនជនរងគ្រោះទាំង6គ្រួសារដោយមួយគ្រួសារទទួលបានអង្ករ20គីឡូក្រាមជិត1ត្រីខ1យួរមានប្រសាសន៍ផ្ដាំផ្ញើឯកឧត្តមឧត្តមសេនីយ៍យងសារិទ្ធមេបញ្ជាការបញ្ជាការដ្ឋានអង្គរៈសមរភូមិទី1ទិសដៅប្រាសាទព្រះវិហារបានផ្ដាំផ្ញើដល់គ្រួសារជនរងគ្រោះឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់រាល់មហន្តរាយដែលកើតមានឡើងពិសេសគ្រោះទឹកជំនន់ខ្យល់ព្យុះជាដើមឯកឧត្តមក៏បានផ្ដល់ថវិកាផ្ទាល់ខ្លួនដល់គ្រួសាររងគ្រោះដោយមួយគ្រួសារទទួលបានថវិកាចំនួន50,000រៀលក្រុមការងារបានបន្តដំណើរមកសាកសួរសុខទុក្ខប្រជាពលរដ្ឋដែលរងគ្រោះដោយខ្យល់បក់បក់បណ្ដាលឲ្យបាក់ផ្ទះគ្រួសារស្ត្រីមេម៉ាយខ្ទេចនិងបង្កឲ្យមានរបួសធ្ងន់ស្រាលសមាជិកគ្រួសារចំនួន3នាក់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង6ល្ងាចថ្ងៃទី31ខែកក្កដាឆ្នាំ2013លើគ្រួសារបងស្រីភឿនភឿតអាយុ31ឆ្នាំស្ថិតក្នុងភូមិបោះធំឃុំប្រមេរុស្រុកត្រែងមានជ័យជនរងគ្រោះរួមមានបងស្រីភឿនភឿតរបួសស្រាលនិងកូនអាយុ3ឆ្នាំរងរបួសដើមទ្រូងនិងទារកទើបបាន6ខែក៏ត្រូវរងរបួសដែរបន្ទាប់ពីធ្វើការសាកសួរសុខទុក្ខនិងផ្ដាំផ្ញើក្រុមការងារកាកបាទក្រហមកម្ពុជាខេត្តបានផ្ដល់ថវិកាចំនួន20,000រៀលដើម្បីជួយសម្រាលការព្យាបាលក៏ដូចជាការជួយដោះស្រាយរាល់ការលំបាកដល់គ្រួសារជនរងគ្រោះសាខាកាកបាទក្រហមកម្ពុជាខេត្តព្រះវិហារនាំយកជំនួយសង្គ្រោះទៅផ្ដល់ជូនបងប្អូនប្រជាពលរដ្ឋរងគ្រោះដោយសារដើមឈើរលំសង្កត់ផ្ទះឯកឧត្តមកងសោយគុណអនុប្រធានកិត្តិយសសាខាកាកបាទក្រហមកម្ពុជាខេត្តព្រះវិហារនិងជាមេបញ្ជាការរងកងរាជវុធហត្ថខេត្តរួមជាមួយនឹងលោកយងកំហៀននាយកប្រតិបត្តិសាខាមន្ត្រីអភិវឌ្ឍសាខានិងអ្នកស្ម័គ្រចិត្តកាកបាទក្រហមចំនួន5នាក់ព្រមទាំងមន្ត្រីកងរាជវុធហត្ថចំនួន12នាក់និងអាជ្ញាធរភូមិឃុំចំនួន3នាក់បាននាំយកអំណោយសង្គ្រោះបន្ទាន់របស់សាខាកាកបាទក្រហមខេត្តយកទៅផ្ដល់ជូនគ្រួសារលោកណោមឈៀងអាយុ45ឆ្នាំនិងភរិយាងួនខឿនដែលមានសមាជិកគ្រួសារចំនួន7នាក់ដែលត្រូវដើមឈើរលំសង្កត់ពីលើផ្ទះធ្វើឲ្យបាក់ខ្ទេចខ្ទីគ្មានសល់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង6ព្រឹកថ្ងៃទី25ខែកក្កដាឆ្នាំ2013នៅភូមិស្រែព្រៀងឃុំព្រះមេស្រុកត្បៃមានជ័យខេត្តព្រះវិហារមានប្រសាសន៍ស្ដាមស្ងាក្នុងឱកាសនោះឯកឧត្តមកងសោយគុណអនុប្រធានកិត្តិយសសាខាកាកបាទក្រហមកម្ពុជាខេត្តព្រះវិហារនិងជាមេបញ្ជាការកងរាជវុធហត្ថខេត្តបានជំរុញដល់គ្រួសារជនរងគ្រោះឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់និងមិនត្រូវដាំដើមឈើធំៗនៅក្បែរលំនៅឋានដែលអាចបង្កឲ្យមានគ្រោះមហន្តរាយឬផលអាក្រក់ដែលបណ្ដាលឲ្យមានការខូចខាតឬបាក់សង្កត់ដល់លំនៅឋាននិងអាចបង្កគ្រោះថ្នាក់ដល់អាយុជីវិតជាយថាហេតុនៅពេលមានភ្លៀងឬខ្យល់ម្ដងឯកឧត្តមបានបន្តថាការរលំដើមឈើនេះបានបាក់សង្កត់តែផ្ទះធ្វើឲ្យបាក់ខ្ទេចខ្ទីមិនបណ្ដាលឲ្យប៉ះពាល់ដល់អាយុជីវិតព្រោះដើមឈើរលំចំពេលសមាជិកគ្រួសារចេញទៅប្រកបរបរទទួលទានហើយកូនចេញទៅសាលារៀនអស់ដែលពុំបណ្ដាលឲ្យមានរងគ្រោះថ្នាក់ដល់សមាជិកណាម្នាក់នោះឡើយជាមួយគ្នានេះឯកឧត្តមបានសន្យាថានឹងធ្វើការជួសជុលផ្ទះជូនដល់គ្រួសាររងគ្រោះឡើងវិញសម្ភារៈសង្គ្រោះដែលសាខាកាកបាទក្រហមបានផ្ដល់ជូនរួមមានអង្ករ20គីឡូក្រាមត្រីខ1យួរតង់1ឈិត1ដែលមានភួយ1មុង1សរង1និងប្រមាណ1ថវិកាចំនួន$25សហរដ្ឋអាមេរិកជាមួយគ្នាផងដែរឯកឧត្តមកងសោយគុណនិងសប្បុរសជនបានចូលរួមបន្ថែមរួមមានអង្ករ50គីឡូក្រាមទឹកត្រី1យួរត្រីខ2យួរខ្ទឹមស1គីឡូក្រាមអាវភ្លៀង2ស្ករស1គីឡូក្រាមប៊ីចេង1គីឡូក្រាមទឹកស៊ីអ៊ីវ6ដបនិងទឹកសុទ្ធ5យួរឯកឧត្តមបានបន្ថែមថាសម្ភារៈបន្តិចបន្តួចក៏ពិតមែនប៉ុន្តែវាអាចជួយសម្រួលដល់គ្រួសារបងប្អូនដែលកំពុងតែជួបការលំបាកបានមួយគ្រាផងដែរលោកណោមឈៀមនិងភរិយាងួនខឿនបានសម្ដែងនូវការអរគុណយ៉ាងខ្លាំងចំពោះការយកចិត្តទុកដាក់របស់កាកបាទក្រហមកម្ពុជាដែលតែងតែជួយសម្រួលដល់ទុក្ខលំបាករបស់បងប្អូនប្រជាពលរដ្ឋដែលទទួលរងគ្រោះគ្រប់ស្ថានភាពដោយមិនប្រកាន់និន្នាការនយោបាយអ្វីឡើយពិធីប្រគល់ទទួលថ្នាំពេទ្យនិងគិតសង្គ្រោះបឋម
ពីកាកបាទក្រហមកម្ពុជាខេត្តសៀមរាបអំណាចជាឆ្នាំ8និងឈិតសង្គ្រោះបឋមចំនួន78ឈិតត្រូវបានឯកឧត្តមច័ន្ទសុផលជាអនុប្រធានកិត្តិយសគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបនិងបុគ្គលិកនៃសាខាខេត្តយកទៅប្រគល់ជូនគូលានដ្ឋានតំបន់ប្រតិបត្តិការសក្រងសៀមរាបនៅទីបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសក្រងសៀមរាបដែលមានការអញ្ជើញចូលរួមពីសំណាក់ថ្នាក់ដឹកនាំតំបន់ប្រតិបត្តិការសក្រងសៀមរាបព្រមទាំងបុគ្គលិកពេទ្យនៃគូលានដ្ឋានតំបន់ប្រតិបត្តិការសក្រងសៀមរាបជាច្រើនរូបទៀតក្នុងកិច្ចស្វាគមន៍របស់លោកវិរៈសេនីត្រីសូណារ៉ានាយសុខាភិបាលតំបន់ប្រតិបត្តិការសក្រងខេត្តសៀមរាបបានឲ្យដឹងថាក្នុងគូលានដ្ឋានបច្ចុប្បន្នមានអ្នកជំងឺសម្រាប់ព្យាបាលជំងឺមានចំនួន15នាក់ហើយជំងឺភាគច្រើនជាប្រភេទជំងឺគ្រុនចាញ់រលាកផ្លូវដង្ហើមគ្រុនពោះវៀននិងជំងឺផ្សេងៗទៀតជាពិសេសនៅពេលមានអ្នកជំងឺធ្ងន់គូលានដ្ឋាននឹងបញ្ជូនជំងឺបន្តទៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបនិងមន្ទីរពេទ្យយុទ្ធភូមិភាគទី4បន្ទាប់ពីលោកស៊ុំសំអននាយកប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបបានអាននៅរបាយការណ៍ស្ដីពីប្រភពអំណោយដែលទទួលបានពីសប្បុរសជនរួចមកឯកឧត្តមច័ន្ទសុផលក៏បានមានប្រសាសន៍សំណេះសំណាលជាមួយអង្គពិធីដែលឯកឧត្តមបានពំនាំនៅប្រសាសន៍សាកសួរសុខទុក្ខដ៏ខ្ពង់ខ្ពស់ពីសំណាក់សម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជាពិសេសសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលសម្ដេចតែងតែយកចិត្តទុកដាក់ខ្ពស់ចំពោះសុខភាពកងទ័ពគ្រប់លំដាប់ថ្នាក់តាំងពីថ្នាក់លើដល់ថ្នាក់ក្រោមជាពិសេសបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសផងដែរឯកឧត្តមក៏បានមានប្រសាសន៍ទៀតថាក្នុងនាមឯកឧត្តមស៊ីណាន់ប្រធានកិត្តិយសគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបឯកឧត្តមខឹមប៊ុនសុងប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបឯកឧត្តមបានផ្ដាំផ្ញើឲ្យគ្រូពេទ្យដែលប្រចាំការនៅក្នុងគូលានដ្ឋាននេះកុំធ្វើប្រហែសជាមួយការងារទូនាទីភារកិច្ចរបស់ខ្លួនចំពោះយោធិនដែលកំពុងសម្រាប់ព្យាបាលជំងឺនៅក្នុងគូលានដ្ឋាននេះត្រូវពង្រឹងទូនាទីភារកិច្ចរបស់ខ្លួនឲ្យបានខ្ជាប់ខ្ជួនដើម្បីយុទ្ធធនទាំងអស់បានឆាប់ជាសះស្បើយផងដែរឯកឧត្តមក៏បានសង្ឃឹមជឿជាក់ថាថ្នាំពេទ្យនិងឈិតសង្គ្រោះបឋមទាំងអស់នេះនឹងជួយសម្រាលដល់ការលំបាកមួយចំនួនរបស់គូលានដ្ឋានតំបន់ប្រតិបត្តិការសក្រងខេត្តជាជាមិនខានគឺជាថ្នាំពេទ្យនិងឈិតទាំងនេះវាមិនច្រើនលើសលប់ក្តីបន្ទាប់ពីការថ្លែងអំណរគុណរបស់លោកវិរៈសេនីឯកកុងសីមេបញ្ជាការតំបន់ប្រតិបត្តិការសក្រងខេត្តសៀមរាបរួចមកឯកឧត្តមច័ន្ទសុផលនិងប្រតិភូចូលរួមទាំងអស់បាននាំយកអំណោយរបស់កាកបាទក្រហមកម្ពុជាខេត្តទៅចែកជូននិងសួរសុខទុក្ខយោធិនដែលកំពុងសម្រាប់ព្យាបាលជំងឺនៅក្នុងគូលានដ្ឋានចំនួន15នាក់ក្នុងម្នាក់ទទួលបានក្រម1ក្រមា1មី1ចេះត្រីខ5កំប៉ុងទឹកស៊ីអ៊ី2ដបនិងទឹកក្រូច4កំប៉ុងផងដែរពិធីជួបសំណេះសំណាលរវាងប្រតិភូទីប្រឹក្សាយុវជនកាកបាទក្រហមកូរ៉េនិងនាយកសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបនាសប្តាហ៍កន្លងទៅនេះនៅទីស្នាក់ការសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបនាយកសាខា8រូបនិងយុវជនកាកបាទក្រហមកម្ពុជា6រូបបានទទួលគណៈប្រតិភូកាកបាទក្រហមកូរ៉េដែលដឹកនាំដោយលោកកង់ហ៊ីយុនសាន់ប្រធានទីប្រឹក្សាយុវជនកាកបាទក្រហមកូរ៉េមកពីទីក្រុងប៊ូសាន់ដែលមានសមាជិកចំនួន24រូបក្នុងនោះមាននារីចំនួន13រូបលោកស៊ុំសំអននាយកសាខាកាកបាទក្រហមកម្ពុជាខេត្តតំណាងឯកឧត្តមខឹមប៊ុនសុងប្រធានគណៈកម្មាធិការសាខាបានមានមតិស្វាគមន៍ចំពោះការអញ្ជើញមកធ្វើទស្សនកិច្ចសិក្សានៅខេត្តសៀមរាបដោយលោកបានបង្ហាញសកម្មភាពក្រុមការងារនិងសកម្មភាពរបស់សាខាកាកបាទក្រហមកម្ពុជាខេត្តព្រមទាំងលទ្ធផលសកម្មភាពការអភិវឌ្ឍរីកចម្រើនរបស់យុវជនកាកបាទក្រហមកម្ពុជាក្នុងខេត្តសៀមរាបទាំងមូលតមកក៏មានការជូនវត្ថុអនុស្សាវរីយ៍រវាងគ្នាទៅវិញទៅមកក្នុងន័យបង្កើនកិច្ចសហប្រតិបត្តិការឲ្យកាន់តែល្អប្រសើរឡើងរវាងយុវជនកាកបាទក្រហមកម្ពុជានិងយុវជនកាកបាទក្រហមកូរ៉េផងដែរបន្ទាប់មកក្រុមប្រតិភូក៏បានទស្សនាឧទ្យានកាកបាទក្រហមខេត្តសៀមរាបដើម្បីថតរូបរួមគ្នានិងបន្តដំណើរទៅជួបសំណេះសំណាលជាមួយសិស្សនៃសាលាបឋមសិក្សាគោកតាច័ន្ទស្ថិតនៅក្នុងឃុំគោកចកស្រុកសៀមរាបនិងបានពំនាំនៅអំណោយជាសម្ភារៈសិក្សាចំនួន10ប្រអប់ប្រគល់ជូនលោកនាយកសាលានាឱកាសនោះផងដែរ
ពុទ្ធច័ន្ទប្រាថ្នាបង្គំព្រះមហាក្សត្ររដំមានសេចក្ដីអំរុងវិរៈទៅបានបានសក្ការៈព្រះអង្គទៅបានបានសក្ការៈព្រះអង្គខ្ញុំចាំអាសាឆ្នាំទាំងមកអង្គព្រះមហាធម្មក្នុងព្រះបរមសារីរិកសម្បត្តិមហាចិត្តថាអត្តោផងខ្ញុំប្រណិប័តសម្ដេចដល់ចូលអធិកោវិទ្យាសិទ្ធិបងត្រង់សម្ដេចព្រះពុទ្ធអង្គបានកំពុងបន្តកតហនផងបានកំពុងបន្តកតហនតាំងបន្តអំពីចលនាកកបាក្រហមដែលជាដើមចំដៃលុងទៅហោដៃលួងមកនៅតាមប្រកាសទៅមកហរគុណនឹងទៅដល់កំពូលទៅទៅយំហើយហរគុណនឹងទៅដល់កំពូលទៅទៅយំអភិវឌ្ឍថានឹងអង្គពិវត្តជាទាំងព្រោះក្នុងជាតិសាសនាសាសនាទាំងអង្គតាមលើកម្ពុជាថាបានមនុស្សធម៌បានលើកម្ពុជាថាបានមនុស្សធម៌កាបាទីមាន6,439ចំនួនលំដាប់អត់ចំនួនសរុបកំណើតប្រដៅចំនួនសរុបកំណើតប្រដៅ
បងប្អូនប្រជាពលរដ្ឋរួមគ្នាគោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួនប្រសាសន៍ដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍សមាជិកមនុស្សធម៌ពីកាកបាទក្រហមកម្ពុជាសម្ដេចឯកឧត្តមលោកជំទាវអ្នកអង្គការលោកអង្គការលោកស្រីប្រិយមិត្តទាំងអស់ជាទីគោរពជាទីមេត្រីការផ្សាយកម្មវិធីកាកបាទក្រហមកម្ពុជានៅពេលនេះប្រាប់តែប៉ុណ្ណេះសូមគោរពរងចាំតាមដានទស្សនាការផ្សាយកម្មវិធីរបស់ខ្ញុំនៅសប្តាហ៍ក្រោយតាមពេលវេលាដំណឹងដដែលកម្មវិធីកាកបាទក្រហមកម្ពុជាសូមគោរពជូនពរនិងស្នើគុណដល់សម្ដេចឯកឧត្តមលោកជំទាវអ្នកអង្គការលោកអង្គការលោកស្រីប្រិយមិត្តទាំងអស់ឲ្យជួបប្រទះពុទ្ធពរទាំង4ប្រការគឺអាយុកំណត់សុខៈពលៈកំបីគ្លីនជាតិឡើយសម្រាប់ពេលនេះខ្ញុំសូមថ្លែងអំណរខ្ញុំបាទប្រចាំវិធីសូមគោរពជម្រាបលា